សេនាជិនជីទីគោរពវិជនបារាំងបាននាំគ្នាប្រញាប់ចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ឲ្យទាន់រដូវកាលវិសមកាលដើម្បីអាចដោះស្រាយកំសានបានបន្តពីស្កស្ទើក្នុងការចាក់វ៉ាក់សាំងមួយរយៈកន្លងមកនេះដោយសារតែពួកគេបារម្ភពីផលប៉ះពាល់ដល់កម្រក្រោយពេលចាក់វ៉ាក់សាំងនេះបាយងតាមការចេញផ្សាយដោយទីភ្នាក់ងារប៉ាដាមីនអរ៉យទ័រនៅថ្ងៃទី15ខែឧសភាឆ្នាំ2021 យុវជនបារាំងបានប្រញាប់ប្រញាល់នាំគ្នាទៅចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដើម្បីអាចបានដាល់កំសាន្តនៅរដូវកាលវិសមអកាលរដូវក្តៅនេះបន្ទាប់ពីស្ទាក់ស្ទើរក្នុងការចាក់វ៉ាក់សាំងមួយរយៈមកនេះនេះបតាមការចេញផ្សាយដោយសារពនដេមីររយទ័រនៅថ្ងៃសៅរ៍ទី15ខែឧសភាឆ្នាំ2021 ក astong mate chi <laughs> chraeu ni pel konlong mok ban banhang tha pracheachon barang chi pises keu yuva chon mien phiep stester knong ka chab vasang doy sa tae pu ke pruy barom pi phol paspol do komro neu pi kraoy pe chab vasang dai nih ban thvo aoy yutthani ka chab vasang neu knong prateh barang yut yae chingke ba thiep te ning prateh pseim pseing knong dambon erop lok klae mong bosco ayu 31 chnam nang thvo ka chi nea thai tuom rot phleung ban chos chmuoch chab vasang dambei aich ban dae kamsa បានឌីរដូវកាលវិសមកាលខ្លែងប្រាប់អ្នកសាព័ត៌មានក្រៃច័វវ៉ាសាំងនៅក្នុងទីក្រុងប៉ារីសនៅថ្ងៃសប្តាហ៍នេះលោកក្លេមុងបានគូបញ្ជាក់យ៉ាងដូចនេះថាខ្ញុំចង់ទៅដើរលេងវិសមកាលរដូវក្តៅនេះដូច្នេះខ្ញុំបានប្រាប់ខ្លួនឯងថាខ្ញុំនឹងទៅច័វវ៉ាសាំងឲ្យបានលឿនតាមដែលអាចធ្វើទៅបាន ក៏បញ្ជាក់ថាមកដល់នៅបច្ចុប្បន្នយុទ្ធនាការចាប់វស្សាំងនៅក្នុងប្រទេសបារាំងបានបដោតជាសំខាន់លើមនុស្សមានអាយុ50ឆ្នាំឡើងឬអ្នកដែលមានសុខភាពទន់ខ្សោយប៉ុន្តែនៅសัปดาห์នេះអញ្ញាធិបតេយ្យបារាំងបានបដិសេធដោយអនុញ្ញាតឲ្យអ្នកមានអាយុ18ឆ្នាំឡើងចោះឈ្មោះដើម្បីចាប់វស្សាំងកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ